នមថរតនតយសតូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះជំបីនៃព្រះត្រៃរតន៍គឺព្រះពុទ្ធរតនៈមួយព្រះធម្មរតនៈមួយព្រះសង្ឃរតនៈមួយដល់សេចក្តីគោរពដ៏ខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះព្រះឧបាលីវង្សវង្សកំសាន្តដែលជាព្រះបិតាសង្ឃវត្តចំពោះវ័នដល់សេចក្តីគោរពនិងចម្រើនពរញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដោយក្តីរាប់អានទីតីអំពីបទនមស្ការដល់សង្ខេបបែបផ្លេនេះទៅទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពបានឱកាសនឹងអាននៅព្រះត្រៃបិដកព្រះសត្តន្តបិដកជាបន្តសូមអនុមោទនាព្រះរាជាទូលសួរទៀតថាបបិទ្ធព្រះអង្គដ៏ចម្រើនចុះព្រះអង្គអាចបញ្ញត្តិនៅផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នដតីទៀតយ៉ាងដូច្នេះបានដែរឬព្រះអង្គទ្រង់ត្រាស់ថាបបិទ្ធមហារាជតថាគតអាចបញ្ញត្តិបានបបិទ្ធមហារាជបើដូច្នេះតថាគតសូមសួរមហារាជចំពោះប្រស្នានោះវិញមហារាជក៏ព្រះរាជហឫទ័យនោះយ៉ាងនោះចុះបបិទ្ធមហារាជចុះព្រះអង្គសម្គាល់នៅហេតុដូចម្តេចក្នុងលោកនេះបើព្រះអង្គមានបរិស័កជាអ្នកភួររស់ជាកហបតីជាអ្នកធ្វើគ្រឿងបលិកាជាអ្នកធ្វើកំណោស្រូវឲ្យចម្រើនបរោះនោះក៏មានសេចក្តីត្រេះរិះយ៉ាងនេះថាអើណោហេតុអស្ចារ្យពេកណាស់អើណោហេតុចម្លែកពេកណាស់នេះជាគតិរបស់បុណ្យនេះជាវិបាករបស់បុណ្យព្រោះថាព្រះបានអាចាតសតុវេទិហិបុត្រជាធំក្នុងដែនមគ្គធៈនេះក៏ជាមនុស្សអាត្មាអញសោតក៏ជាមនុស្សដែរប៉ុន្តែព្រះបានអាចាតសតុវេទេហិបុត្រជាធំក្នុងដែនមគ្គធៈនេះត្រង់ឆ្អែតស្កប់ស្កល់ដោយកាមគុណទាំង5មានគេបំរើហាក់ដូចជាទេវតាអាយអាត្មាអញជាអ្នកភួររស់ជាកហបតីជាអ្នកធ្វើគ្រឿងបលិកាជាអ្នកធ្វើកំណោស្រូវឲ្យចម្រើនដល់ព្រះរាជានោះទៅវិញអាត្មាអញគួរតែធ្វើបុណ្យឲ្យបានដូចជាបុណ្យរបស់ព្រះរាជានោះបើដូច្នោះមានតែអាត្មាអញកោសក់និងពុកមាត់ពុកចង្កាស្លៀកដណ្ដប់សម្ពុតកាសាយៈទាំងឡាយចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះចុះសម័យខាងក្រោយមកបរោះនោះក៏លះបង់នៅកំណោនៃភោគៈតិចក្តីលះបង់នៅកំណោនៃភោគៈច្រើនក្តីលះបង់ញាតិវងតិចក្តីលះបង់នៅញាតិវងច្រើនក្តីចោលចេញហើយក៏កោសក់និងពុកមាត់ពុកចង្ការឆ្លៀតដណ្ដប់សម្ពុតកាសាយៈទាំងឡាយចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះលុះបរោះនោះបានបួសយ៉ាងនេះហើយក៏សង្រួមកាយសង្រួមវាចាសង្រួមចិត្តគ្រប់អិរិយាបថសន្តោសដោយគ្រឿងបរិភោគនិងគ្រឿងស្លៀកដណ្ដប់ដ៏ឧត្តមត្រេកអរចំពោះទីស្ងាត់មានបរិសមួយពួកទៀតក្រាបទូលមហារាជយ៉ាងនេះថាសូមព្រះរាជដីជះតម្កល់លើត្បូងបបិទ្ធព្រះសម្មតិទេពសូមព្រះអង្គទ្រង់ជ្រាបបរិសណាដែលជាអ្នកភួររស់ជាកហបតីជាអ្នកធ្វើនៅគ្រឿងបលិកាជាអ្នកធ្វើនៅកំណោស្រូវឲ្យចម្រើនដល់ព្រះអង្គបបិទ្ធព្រះសម្មតិទេពបរិសនោះកោសក់និងពុកមាត់ពុកចង្ការស្លៀកដណ្ដប់សម្ពុតកាសាយៈទាំងឡាយចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះលុះបរោះនោះបានបួសយ៉ាងនេះហើយក៏សង្រួមកាយសង្រួមវាចាសង្រួមចិត្តគ្រប់អិរិយាបថសន្តោសដោយគ្រឿងបរិភោគនិងគ្រឿងស្លៀកដណ្ដប់ដ៏ឧត្តមត្រេកអរចំពោះទីស្ងាត់ចុះមហារាជគូពោលយ៉ាងនេះថាអើបរោះនោះត្រូវចូលមកវិញត្រូវធ្វើជាអ្នកភួររាស់ស្រែជាកហបតីជាអ្នកធ្វើនៅគ្រឿងពលិកាជាអ្នកធ្វើកំណត់ស្រូវឲ្យចម្រើនដល់អញវិញដូច្នេះដែរឬព្រះរាជាក្រាបបង្គំទូលថាបបិទ្ធព្រះអង្គដ៏ចម្រើនហេតុនោះមិនមែនដូច្នេះទេតាមពិតយើងខ្ញុំទាំងឡាយគួរតែថ្វាយបង្គំបរោះនោះផងគួរតែក្រោកទទួលបរោះនោះផងគួរតែនិមន្តដោយអាសនៈផងគួរតែនិមន្តបរោះនោះដោយចៃវរៈបណ្ឌបាលសេនាសនៈនិងគ្រឿងបរិខាគឺថ្នាំជាបច្ច័យដល់អ្នកជំងឺផងគួរតែចាត់ចែងការរក្សាការពារគ្រប់គ្រងដល់ប្រកបដោយធម៌ដល់បរិសុទ្ធនោះផងព្រះអង្គទ្រង់ត្រាស់ថាបបិទ្ធមហារាជព្រះអង្គសម្គាល់ឃើញនៅហេតុដូចម្តេចកាលបើហេតុយ៉ាងយ៉ាងហេតុយ៉ាងនេះមានហើយផលនៃសមណបដិបត្តិដែលឃើញច្បាស់ដល់ខ្លួនឯងឈ្មោះថាមានដែរឬមិនមានទេព្រះរាជាក្រាបបង្គំទូលថា
បបពិតព្រះអង្គដ៏ចម្រើនការបាហេតយ៉ាងនេះមានហើយផលនៃសមណបដិបត្តិដែលឃើញច្បាស់ដល់ខ្លួនឯងឈ្មោះថាមានដោយពិតព្រះអង្គទ្រង់ត្រាស់ថាបបពិតមហារាជនេះឯងជាផលនៃសមណបដិបត្តិដែលឃើញច្បាស់ដល់ខ្លួនឯងក្នុងបច្ចុប្បន្នជាគម្រប់2ដែលតថាគតអាចបញ្ញត្តិដល់មហារាជបានព្រះរាជាទូលថាបបពិតព្រះអង្គដ៏ចម្រើនចុះព្រះអង្គអាចនឹងបញ្ញត្តិនៅផលនៃសមណបដិបត្តិដែលនឹងឃើញច្បាស់ដោយខ្លួនឯងក្នុងបច្ចុប្បន្នដតីទៀតដែលរងរឿងដោយវិសេសផងដែលថ្លៃថ្លាដោយវិសេសផងជាងផលនៃសមណបដិបត្តិដែលឃើញច្បាស់ដោយខ្លួនឯងទាំងអំបាលនេះបានដែរឬព្រះអង្គទ្រង់ត្រាស់ថាបបិទ្ធមហារាជតថាគតអាចបញ្ញត្តិបានបបិទ្ធមហារាជបានដូច្នោះសូមព្រះមហារាជទ្រង់ព្រះសណ្ដាប់ធ្វើទុកក្នុងព្រះទ័យឲ្យប្រពៃចុះតថាគតនឹងពោលឯព្រះបានអាចាតសតុវេទេហិបុត្រជាធំក្នុងដែនមេកធៈក៏ទូលព្រះពុទ្ធដីកានៃព្រះដ៏មានព្រះភិយដោយពាក្យថាព្រះករុណាព្រះអង្គទើព្រះមានព្រះភិយទ្រង់ព្រះពុទ្ធដីកាដូច្នេះថាបបិទ្ធមហារាជព្រះតថាគតកើតឡើងក្នុងលោកនេះជាបុគ្គលឆ្ងាយចាក់សេចក្តីសៅមងគ្រប់យ៉ាងត្រាស់ដឹងនៅញ័យធម៌ទាំងពួងដោយប្រពៃចំពោះព្រះអង្គបរិបោដោយវិជ្ជានិងចរណៈគឺសេចក្តីចេះដឹងនិងក្រិតដែលបកគលគប្បីប្រព្រឹត្តមានដំណើរល្អជ្រាបច្បាស់នៅត្រៃលោកប្រសើរដោយសិលាតិគុណរោគបកគលណាមួយស្មើគ្មានជាអ្នកទូនមាននៅបរោះដែលគួរទូនមានបានជាគ្រូនៃទេវតានិងមនុស្សទាំងឡាយត្រាស់ដឹងនៅអរិយសច្ចៈធម៌លែងវិលត្រឡប់មកកាន់ភពថ្មីទៀតព្រះតថាគតនោះបានត្រាស់ដឹងបានធ្វើឲ្យជាច្បាស់ដោយព្រះអង្គឯងហើយញ៉ាំងលោកនេះព្រមទាំងទេវលោកមេរលោកព្រហ្មលោកពពួកសត្វព្រមទាំងសមណព្រាមព្រមទាំងមនុស្សជាសមតិទេពនិងមនុស្សដ៏សេះឲ្យត្រាស់ដឹងផងព្រះអង្គទ្រង់សម្ដែងធម៌មានលម្អបាត់ដើមលម្អបាត់កណ្ដាលនិងលម្អបាត់ចុងជាធម៌បរិបោដោយអត្ថៈនិងជាញ្ញាណទ្រង់ប្រកាសនៅព្រះមច្ឆរិយៈធម៌ដ៏បរិសុទ្ធបរិបោគ្រប់គ្រាន់ទាំងអស់បុគ្គលជាកហបតីក្ដីជាបុគ្គលជាបុត្រនៃកហបតីក្ដីបុគ្គលមកកើតខាងក្រោយក្នុងត្រកូលឯណានេះមួយក្តីរមែងស្ដាប់នៅធរនោះលោកបកុលនោះបានស្ដាប់នៅធរនោះហើយរមែងបានចំពោះនៅជំនឿក្នុងព្រះតថាគតលោកបកុលនោះប្រកបដោយកិរិយាបានចំពោះនៅជំនឿដូច្នេះហើយរមែងពិចារណាថាការនៅគ្រប់គ្រងផ្ទះចង្អៀតពេកណាស់ជាផ្លូវនៃធូលីគឺរីកាទេកិលេសមានតែបពជាទើបមានពេលទំនេរច្រើនព្រះមច្ឆរិយធម៌នេះបុគ្គលដែលនៅគ្រប់គ្រងផ្ទះមិនងាយនឹងប្រព្រឹត្តឲ្យបរិបូរគ្រប់គ្រាន់ឲ្យបរិសុទ្ធស្អាតដូចជាសង្ឃដែលគេខាត់ហើយទេបើដូច្នោះមានតែអាត្មាអញកោសក់នឹងពុកមាត់ពុកចង្ការស្លៀកដណ្ដប់សំពត់កាសាយៈចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះសម័យខាងក្រោយមកបុគ្គលនោះក៏លះបង់នៅគំនរភោគៈតិក្ដីលះបង់នៅគំនរភោគៈច្រាំងក្ដីលះបង់នៅញាតវង្សតិក្ដីលះបង់នៅញាតវង្សច្រាំងក្ដីហើយកោសក់នឹងពុកមាត់ពុកចង្ការស្លៀកដណ្ដប់សំពត់កាសាយៈចេញចាក់ផ្ទះហើយចូលទៅកាន់ភ្នោះលោកបកុលនោះបានបួសយ៉ាងនេះហើយក៏សង្រួមតាមបដិមោកសង្វរៈគ្រប់ឥរិយាបថបរិបោដោយអាចារ្យនិងគោចារ្យជាអ្នកឃើញភ័យក្នុងទោសទាំងឡាយត្រឹមតែបន្តិចបន្តួចសមាទានសិក្ខាក្នុងសិក្ខាបទទាំងឡាយប្រកបដោយកាយកម្មនិងវចីកម្មជាកុសលមានអាជីវៈដ៏បរិសុទ្ធជាអ្នកបរិបោដោយសិលរក្សាទ្វារក្នុងឥន្ទ្រីទាំងឡាយប្រកបដោយសតិនិងសម្បជាញ្ញៈជាអ្នកសន្តោសបបិទ្ធមហារាជភិក្ខុជាអ្នកបរិបោដោយសិលនោះដោយម្ដេចខ្លះបបិទ្ធមហារាជភិក្ខុក្នុងសាសនានេះលះបង់បាណាតិបាតជាអ្នកវាសលាចៈបាណាតិបាតមានដំបងដាក់ចុះហើយមានគ្រឿងសាស្ត្រាដាក់ចុះហើយមានសេចក្តីខ្មាស់បាបបរិបោដោយសេចក្តីអាណិតជាអ្នកអនុគ្រោះដោយប្រយោជន៍ដល់សត្វមានជីវិតទាំងពួងនេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបង់អត្តនីទានជាអ្នកវាសលាចៈអត្តនីទានកាន់យកនៅវត្ថុដែលគេឲ្យចង់បានតែវត្ថុដែលគេឲ្យមានខ្លួនដ៏ស្អាតមិនមែនជាបរោះមិនមែនជាល្មុះមនុស្សល្មួចនេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបង់អព្រមចារ្យៈជាអ្នកប្រព្រឹត្តធម៌ដ៏ប្រសើរជាអ្នកប្រព្រឹត្តឆ្ងាយជាអ្នកវាចៈមេធនធម៌ជាដែលជាធម៌របស់អ្នកស្រុកនេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបង់មុសាវាទជាអ្នកស្រឡះវាចាមុសាវាទពោលតែពាក្យពិត
នៅតទៅពាក្យពិតដោយពាក្យពិតជាអ្នកមានសម្ដីនិងមានពាក្យដែលគេក៏បីជឿមិនបានពោលបំផ្លាត់សត្វលោកនេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបងបេសនាវាចាជាអ្នកវាសាឡាចៈបេសនាវាចាឬអំពីទីនេះមិនបានយកទៅប្រាប់ក្នុងទីឯនោះដើម្បីបំបាយនៅជនទាំងនេះឬក្នុងទីឯនោះមិនបានយកមកប្រាប់ជនទាំងឡាយនេះដើម្បីបំបាយនៅជនទាំងឡាយឯនោះជាអ្នកផ្សះផ្សាជនទាំងឡាយដែលបាយគ្នាហើយឬឲ្យកម្លាំងថែមដល់ពួកជនដែលជានឹងគ្នាហើយមានសេចក្តីព្រមព្រៀងគ្នាជាត្រេកអរត្រេកអរតែក្នុងសេចក្តីព្រមព្រៀងគ្នារីករាយតែក្នុងសេចក្តីព្រមព្រៀងគ្នានេះជាអ្នកជាអ្នកនិយាយតែវាចាដែលជាគ្រឿងធ្វើនៅសេចក្តីព្រមព្រៀងគ្នានេះជាសិលរបស់ភិក្ខុនោះភិក្ខុលះបង់នៅផរុសវាចាជាអ្នកវាសាឡាចៈផរុសវាចាក៏វាចាណាដែលមិនមានទោសនាំមកនៅសេចក្តីសុខដល់ត្រចៀកអ្នកដតីជាពាក្យគួរឲ្យកើតសេចក្តីស្រឡាញ់ជាពាក្យគួរតម្កល់ទុកក្នុងហឫទ័យជាសម្ដីរបស់អ្នកក្រងជាពាក្យជាទីត្រេកអរនៃជនច្រើនគ្នាជាទីគប់ចិត្តនៃជនច្រើនគ្នាតែងពោលនៅវាចាមានសភាពដូចនេះនេះជាសាររបស់ភិក្ខុនោះភិក្ខុលះបង់សម្ផបលាបាជាអ្នកវាចាសម្ផបលាបាជាអ្នកពោលនៅពាក្យក្នុងកាលគួរពោលនៅពាក្យពិតពោលនៅអដ្ឋពោលនៅធរពោលនៅវិន័យពោលនៅពាក្យគួរតម្កល់ទុកក្នុងហឫទ័យជាពាក្យប្រកបដោយគ្រឿងអាងជាពាក្យមានកំណត់ជាពាក្យប្រកបដោយប្រយោជន៍តាមកាលគួរនេះជាសិលរបស់ភិក្ខុនោះភិក្ខុវាសាឡាចៈការធ្វើពេជ្ជគៀមនិងភូតគៀមឲ្យវិនាសជាអ្នកបរិភោគភ័តតែមួយពេលវាចៈបរិភោគក្នុងរាត្រីវាបរិភោគក្នុងកាលខុសវាចៈការមើលនៅរបាំនិងស្ដាប់នៅចម្រៀងនិងភ្លេងប្រគំដែលជាសត្រូវដល់កុសលធម៌វាចៈការត្រោតត្រង់និងការប្រដាប់តាក់តែងស្អាតស្អាងរាងកាយដោយការកម្រងគ្រឿងក្រអូបនិងគ្រឿងលាបផ្សេងផ្សេងវាចៈទីដេកទីអង្គុយដ៏ខ្ពស់និងទីដេកទីអង្គុយដ៏ប្រសើរវាចៈការទទួលនៅមាសនិងប្រាក់វាចៈការទទួលនៅធញ្ញជាតិឆៅវាចៈការទទួលនៅសាច់ឆៅវាចៈនៃការទទួលនៅស្រីនិងកុមារីវាចៈការទទួលខ្ញុំស្រីនិងខ្ញុំប្រុសវាចៈការទទួលនៅពពែនិងជីមវាចៈការទទួលនៅមាន់និងជ្រូកវាចៈការទទួលនៅដំរីគោសេះឈ្មោលញីវាចៈការទទួលនៅស្រែនិងចំការវាចៈនៅការប្រកបនៅទូតកម្មគឺនាំសម្បត្តិឬពាក្យបណ្ដាំរបស់ក្រហមនឹងទៅដោយគេប្រើអំពីផ្ទះមួយទៅផ្ទះមួយវាចៈការទិញនិងលក់វាចៈការបញ្ឆោតឬបន្លំដោយចិញ្ចែងនិងបញ្ឆោតដោយភាជាកលៃមាសជាដើមនិងបញ្ឆោតដោយរង្វាស់រង្វាល់វាចៈការប្រកបនៅអំពើវិជ្ជាគឺបង្ខុសបំភ័ន្ធនិងបញ្ឆោតបោកប្រាស់និងបន្លំដោយរបស់ខ្លែងវាចៈការកាត់នៅអវយវៈដៃជើងជាដើមការកាត់ការចងការលាក់ខ្លួនពូនធ្វើអំពើអាក្រក់និងការប្លន់ការកំហែងយកទ្រព្យនេះជាសិលរបស់ភិក្ខុនោះចប់ចូលលសិលមួយវិញទៀតដូចជាសាមណព្រាហ្មណ៍ទាំងឡាយដ៏ចម្រើនពួកមួយបរិភពនៅភោជនទាំងឡាយដែលទាយុឲ្យដល់សទ្ធាហើយតែសាមណព្រាហ្មណ៍ទាំងនោះរមែងប្រកបរឿយរឿយនឹងការធ្វើពេជ្ជគៀមនិងភូតគៀមឲ្យវិនាសមានសភាពដូចនេះពេជ្ជគៀមនិងភូតគៀមនោះតាដូចម្ដេចខ្លះគឺមើមរឿយៗជាពូជមួយដើមជាពូជមួយថ្នាំងជាពូជមួយចុងឬត្រួយជាពូជមួយគ្រាប់ជាពូជមួយជាគម្រប់5ភិក្ខុជាអ្នកវាចៈការធ្វើពេជ្ជគៀមនិងភូតគៀមឲ្យវិនាសមានសភាពដូចនេះឯងនេះជាសិលរបស់ភិក្ខុម្យ៉ាងវិញទៀតដូចជាសាមណព្រាហ្មណ៍ទាំងឡាយដ៏ចម្រើនពូជមួយបរិភពនៅភោជនទាំងឡាយដែលទីយុឲ្យដល់សទ្ធាហើយតែសាមណព្រាហ្មណ៍ទាំងឡាយនោះរមែងប្រកបរឿយរឿយនៅការបរិភោគវត្ថុដែលសន្សំទុកមានសភាពដូចនេះការសន្សំទុកនោះតើដូចម្ដេចគឺសន្សំបាយទុកមួយសន្សំទឹកទុកមួយសន្សំសម្ពុតទុកមួយសន្សំយានទុកមួយសន្សំទីដេកទុកមួយសន្សំគ្រឿងក្រអូបទុកមួយសន្សំគ្រឿងអមិសៈទុកមួយភិក្ខុជាអ្នកវាចាបរិភោគវត្ថុដែលសន្សំទុកមានសភាពដូចនោះឯងនេះជាសាររបស់ភិក្ខុនោះម្យ៉ាងទៀតដូចជាសាមណព្រាហ្មណ៍ទាំងឡាយដ៏ចម្រើនពួកមួយបរិភពនៅភោជនទាំងឡាយដែលទីយុឲ្យដល់សទ្ធាហើយតែសាមណព្រាហ្មណ៍ទាំងនោះរមែងប្រកបរឿយរឿយនៅការមើលការស្ដាប់នៅលបែងដែលជាសត្រូវដល់កុសលធម៌មានសភាពដូចនេះលបែងជាសត្រូវដល់កុសលធម៌នោះតើដោយម្ដេច
គឺលបាយរំខ្លះជ្រៀងខ្លះប្រគំខ្លះមហោស្រពខ្លះចម្រៀងមហាភារតៈនិងរឿងរាមកេរ្តិ៍ជាដើមខ្លះកងខ្លះរកៀងខ្លះស្គរមានជ្រុង4ខ្លះគំនូគូគំនូរូបរបាំខ្លះលបែងដំដៃខ្លះលបែងរំរឿងរំខ្លះលបែងលៀងឆ្អឹងខ្លះដំរីជុលគ្នាខ្លះសេះប្រខាំគ្នាខ្លះក្របីជុលគ្នាខ្លះគោជុលគ្នាខ្លះប្រពែជុលគ្នាខ្លះកែជុលដល់គ្នាខ្លះមួនជុលគ្នាខ្លះចាបជុលគ្នាខ្លះលបែងគុណដំបងខ្លះប្រដាប់ខ្លះចំបាប់ខ្លះចំបាំងខ្លះទីគេរាប់ពលខ្លះទីលំនៅកងតបខ្លះទីមើលពួកសេនាដែលប្រកបដោយអង្គបួនខ្លះភិក្ខុជាអ្នកវាចាកការមើលការស្ដាប់នៅលបែងដែលជាសត្រូវដល់កុសលធម៌មានសភាពដូចនេះឯងនេះជាសិលរបស់ភិក្ខុនោះម្យ៉ាងទៀតដូចជាសាមណព្រាហ្មណ៍ទាំងឡាយដ៏ចម្រើនពួកមួយបរិភពនៅភោជនទាំងឡាយដែលទីយុឲ្យដល់សទ្ធាហើយតែសាមណព្រាហ្មណ៍ទាំងនោះរមែងប្រកបរឿយៗនៅលបែងបាសកាដែលជាហេតុនៃទីតាំងនៃសេចក្តីប្រមាថមានសភាពដូចនេះលបែងបាសកានោះតើដោយម្តេចខ្លះគឺបាសកាមានកលា8ខ្លះបាសកាមានកលា10ខ្លះបាសកាមានដែលលេងលើឯដោអាកាសខ្លះលេងវៀងផ្លូវដែលគូវៀងខ្លះលបែងផ្ទាត់គ្រាប់មានគ្រាប់គ្រួសជាដើមខ្លះលេងបាសកាក្នុងទីលានសម្រាប់លេងខ្លះលេងហឹងឬកូនគោលខ្លះលបែងរលាស់ទឹកលាក់ឲ្យទីរូបខ្លះលបែងអង្គញ់ខ្លះលបែងខ្លុំបៃខ្លះខ្លះលបែងនឹងកលតូចខ្លះលបែងដាំដងខ្លះលបែងកង្ហាលខ្លះលបែងវាស់ដីខ្សាច់បៃលុកបៃលោខ្លះលបែងរត់តូចខ្លះលបែងធ្នូតូចខ្លះលបែងសរសៃអសរខ្យល់ឲ្យទាយខ្លះលបែងទាយចិត្តស្ដាច់ចង់ខ្លះលបែងកំ្លែងគ្រប់ត្រាប់គេខ្លះឯភិក្ខុជាអ្នកវាចាក់លបែងបាសកាជាហេតុជាទីតាំងនៃសេចក្តីប្រមាថមានសភាពដូចនោះឯងនេះជាសិលរបស់ភិក្ខុនោះដែរមួយវិញទៀតដូចជាសាមណព្រាហ្មណ៍ទាំងឡាយដ៏ចម្រើនពួកមួយបរិភពនៅភោជនទាំងឡាយដែលទីយុឲ្យដល់សទ្ធាហើយតែសាមណព្រាហ្មណ៍ទាំងនោះតែប្រកបរឿយរឿយនៅឧច្ចៃសញ្ញៈមហាសញ្ញៈទីដេកទីអង្គុយដ៏ខ្ពស់និងទីដេកទីអង្គុយដ៏ប្រសើរមានសភាពដូចនេះឧច្ចាសញ្ញៈមហាសញ្ញៈនោះតើដូចម្តេចខ្លះគឺអាសនៈដែលខ្ពស់ហួសប្រមាណខ្លះក្រែដែលមានជើងវិចិត្រដោយរូបសត្វសាហាវខ្លះព្រំដែលមានរោមវែងជាង4ធ្នាប់ខ្លះកំរាលដែលធ្វើដោយរោមវិចិត្រដោយរោមសត្វសាហាវខ្លះកំរាលមានពណ៌សដែលធ្វើដោយរោមសត្វខ្លះកំរាលដែលធ្វើដោយរោមសត្វមានកាដេជាជាខ្លះកំរាលដែលញាត់ដោយសំឡីជាប្រកដីខ្លះកំរាលដែលធ្វើដោយរោមសត្វវិចិត្រដោយរូបសត្វសាហាវមានសីហៈនិងខ្លាធំជាដើមខ្លះកំរាលដែលធ្វើដោយរោមសត្វមានរោមច្រាំងឡើងជាតែម្ខាងខ្លះកំរាលដែលធ្វើដោយរោមសត្វមានរោមច្រាំងឡើងទាំងសងខាងខ្លះកំរាលដែលធ្វើដោយដិនខ្សែសាយមាសនិងសូត្រចាក់ស្រេះដោយរតនវត្ថុមានមាសជាដើមខ្លះកំរាលដែលធ្វើដោយសរសៃសូត្រចាក់ស្រេះដោយរតនវត្ថុខ្លះកំរាលដែលធ្វើដោយរោមសត្វល្មមចុះពួកស្រីរបាំ16នាក់ឈររាំបានខ្លះកំរាលសម្រាប់ក្រាលលើខ្នងរំរីខ្លះកំរាលសម្រាប់ក្រាលលើខ្នងសេះខ្លះកំរាលសម្រាប់ក្រាលលើរត់ខ្លះកំរាលដែលធ្វើដោយស្បែកខ្លាខ្លះកំរាលដោឧត្តមដែលធ្វើដោយស្បែកសัตว์ឆ្លូខ្លះខ្នើយមានពណ៌ក្រហមទាំងពីរខាងគឺខ្នើយនិងខ្មោចក្បាលនិងខ្នើយជើងព្រមទាំងពិដានមានពណ៌ក្រហមខ្លះភិក្ខុជាអ្នកវាចាឧច្ចាសញ្ញៈមហាសញ្ញៈមានសភាពដូចនេះឯងនេះជាសិលរបស់ភិក្ខុនោះម្យ៉ាងទៀតដូចជាសាមណព្រាហ្មណ៍ទាំងឡាយដ៏ចម្រើនពួកមួយបរិភពនៅភោជនទាំងឡាយដែលទីយុឲ្យដល់សទ្ធាហើយតែសាមណព្រាហ្មណ៍ទាំងនោះតែប្រកបរឿយរឿយនៅវត្ថុជាទីតាំងនៅការប្រដាប់ស្អាតស្អាងរាងកាយដោយសភាពមានសភាពដូចនេះវត្ថុជាទីតាំងនៃការប្រដាប់ស្អាតស្អាងរាងកាយនោះតើដោយម្តេចខ្លះគឺការដុសខាត់បំបាត់ក្លិនអាក្រក់គ្រឿងអប់ខ្លះការច្របាច់រឹតខ្លះការភ្ងូតទឹកខ្លះការគក់ច្របាច់ខ្លះកញ្ចក់ខ្លះវត្ថុសម្រាប់លាបគ្រឿងប្រដាប់ខ្លះការកម្រងគ្រឿងក្រអូបនិងគ្រឿងលាបខ្លះគ្រឿងលំអិតសម្រាប់ប្រោះមុខខ្លះវត្ថុសម្រាប់លាបមុខខ្លះគ្រឿងប្រដាប់ដៃខ្លះចំណងភ្នូងសក់ខ្លះដំបងខ្លះបំពង់ថ្នាំខ្លះដាវខ្លះប្រខ័ណ្ឌខ្លះឆ័ត្រខ្លះស្បែកជើងដ៏វិចិត្រខ្លះមកកត់ឬកបាំងមុខស្និតសក់ខ្លះកៅមណីខ្លះផ្លិតធ្វើដោយរោមកន្ទុយសត្វខ្លះសំពត់ខ្លះសំពត់មានជាយវែងខ្លះភិក្ខុជាអ្នកវាចាប្រកបដោយ
រឿយរឿយនៅវត្ថុជាទីតាំងនៅការប្រកបនៅសិលនៅប្រដាប់ស្អិតស្អាងរាងកាយមានសភាពដូចនោះឯងនេះជាសិលរបស់ពិខុនោះមួយទៀតដោយជាសាមណព្រាហ្មណ៍ទាំងឡាយដោយចម្រើនពួកមួយបរិភពនៅភោជនទាំងឡាយដែលទាយុឲ្យដល់សទ្ធាហើយតែសាមណព្រាហ្មណ៍ទាំងនោះតែប្រកបរឿយរឿយនៅដេតឆានកថាពាក្យនិយាយទៅតឹងផ្លូវសួរនឹងព្រះនិព្វានមានសភាពដូចនេះដេតឆានកថានោះតើដូចម្តេចខ្លះគឺការនិយាយអំពីស្ដេចខ្លះនិយាយអំពីចៅខ្លះនិយាយអំពីអាមាត្យធំខ្លះនិយាយអំពីសេនាទាហានខ្លះនិយាយអំពីភ័យខ្លះនិយាយអំពីចំបាំងខ្លះនិយាយអំពីបាយមហូបចំណីនិយាយអំពីទឹកផឹកខ្លះនិយាយអំពីសំពត់ខ្លះនិយាយអំពីទីដេកខ្លះនិយាយអំពីផ្កាកំរងខ្លះនិយាយអំពីគ្រឿងក្រអូបខ្លះនិយាយអំពីញាតខ្លះនិយាយអំពីយានខ្លះនិយាយអំពីស្រុកខ្លះនិយាយអំពីនិគមខ្លះនិយាយអំពីនគរខ្លះនិយាយអំពីជនបទខ្លះនិយាយអំពីស្រីខ្លះនិយាយអំពីបរិសខ្លះនិយាយអំពីយោធាដែលឃ្លាវខ្លាខ្លះនិយាយអំពីច្រកផ្លូវខ្លះនិយាយអំពីកំពួងទឹកខ្លះនិយាយអំពីញាតដែលទៅកាន់បរលោកហើយខ្លះនិយាយអំពីពាក្យឥតប្រយោជន៍មានសភាពផ្សេងផ្សេងខ្លះនិយាយអំពីលោកខ្លះនិយាយអំពីសមុទ្រខ្លះនិយាយអំពីសេចក្តីចម្រើននិងមិនចម្រើនខ្លះភិក្ខុជាអ្នកវាចាដេរឆានកថាមានសភាពដូចនោះឯងនេះជាសិលរបស់ភិក្ខុនោះសូមអនុមោទនីពោការអានព្រះត្រៃបិដកដល់សង្ខេបបែបខ្លីក៏សន្និមត់បញ្ចប់តែប៉ុណ្ណេះឯងអេវ៉ាំងសាទុសា